ពិសោធន៍បន្តទៀតនៅក្នុងផ្នែករង្វិលរដាលគឺពិសោធន៍មួយឈ្មោះថាបន្ទាត់លឿននិងម៉ែកឈើយឺតហើយសម្ភារៈដែលយើងយកមកប្រើក្នុងទីនេះគឺមានបន្ទាត់ជ័រហើយនិងបន្ទះឈើនេះហ្នឹងថាម៉ែកឈើបាទហើយអានេះយើងគ្រាន់ជាកំណត់ទេអានេះយើងស្ញាប់ត្រូវឲ្យវាស្មើគ្នាបាទគោលបំណងរបស់ពិសោធន៍របស់យើងចង់បង្ហាញថាតើនៅពេលដែល ແລະອັນຈັ່ງບາດເລືອດໃນກະປູປັ້ນຄືນີ້ບາດມັນສູ່ຖ້າຕາບັນຕອດທະແຫຼະມົມມົນຫຼືກໍໝາຍຊື່ທະແຫຼະມົມມົນຄິດນິດເມືອຊັ້ນເມືອຖ້າຕາບັນຕອດທະແຫຼະມົມມົນຫຼືໝາຍມົມມົນບໍ່ມາຖ້າເຮົາຍັງດັກວຽມາឲ្យວຽສ្មើຄືນີ້ເດເຕະທະແຫຼະທະແຫຼະឲ្យສ្មើຄືນີ້ປະເລດឲ្យສ្មើຄືນີ້ຕາບັນຕອດທະແຫຼະມົມມົນຫຼືກໍໝາຍທະແຫຼະມົມມົນດອກໃດມົນດອກຕຽບດອກຕົກຍັງນຶ
ແມ່ນປະໄຕຫມາຊື່ນີ້ຄືວີມີຕມົນທົນຈຽງນະບາແມ່ນນັ້ນຂອງຈັດຄິດຖ້າຫມາຊື່ຖ້າມົນນະບາລະບາຈົ່ງງໍອັນຈັ່ງນໍຄູຖືໄປສາວສາມືບາບາໂອກາດນີ້ບາໃຫ້ລະບາຊື່ນີ້ຍັງດັກມາດັກມາອ້ອຍຍັງມາຕີມາບາອັນຈັ່ງໃດບາຍັງຄືຖ້າຄູນີ້ມາບາຍັງຄືຖ້ານໃນປີລະຍິງດອກຊື່ກະນໍລະງອຍລະຫັດມາໄດ້ຖ້າວີ ແລະໄປລະຍິງດອກຊື່ກະນໍລະງອຍລະຫັດມາໄດ້ຖ້າວີທ្លាក់ໃດປົ່ງຄືແຕ່ມ្ដងນະບາສາມືມួយອ່າອ່ອຈັ່ງເຖິງວ່າຄູ້ອັນຄູ້ທີ່ມາລະຄູ້ມາຈောက်ໄປເອົາຕ້ອງເນາະອ່າອ່າຈັ່ງເຮົາຮອບ1 2 3 ໄມ່ໄດ້ບາຄືຈະບາງຄືບັນຕອບ นี่คือถลักดอนมุนรีอายมาชื่อนี่คือถลักดอนกราวน์ถลักดอนกราวน์นี่คอปปี้ใดกูคิดថាมาชื่อนี้ถลักดอนมุนประมาณมันนะบ่าเอ่อខ្ញុំចង់សួរលោកគ្រូថាមូលហេតុអីបានជាបន្ទាត់ជាន់នេះគឺថ្លាក់ដល់មុនរីអាយមកឈើនេះថ្លាក់ដល់ក្រោនបាទអញ្ចឹងខ្ញុំឃើញថានៅបន្ទាត់ជាន់នេះយើងមានទីប្រជុំទម្ងន់វាមួយបាទហើយយើងគិតទៅបើយើងប្រឈមទាំងអស់គ្នាអញ្ចឹងអឺប្រទេសឈើនេះក៏មានទីប្រជុំទម្ងន់ដែរ អញ្ចឹងយើងឃើញថាទីប្រជុំទម្ងន់របស់បន្ទាត់ជាប់នៅទៀបជាងទីប្រជុំទម្ងន់របស់បន្ទះឈើនេះបាទបាទបាទអញ្ចឹងគិតទៅតាមការងាររបស់យើងគឺមុំមងនៃចលភាពនោះយើងឃើញថាទីប្រជុំទម្ងន់ណានៅខ្ពស់ជាងបាទមុំមងនៃចលភាពរបស់វាធំធំជាងបាទហើយអានេះទីប្រជុំទម្ងន់ទៀបជាង មុំមងនៃចលភាពរបស់វាគឺតូចជាងបាទមុំមងនៃចលភាពតូចជាងវាត្រូវការរយៈពេលខ្លីដើម្បីបំរែបំរួលរង្វិលរបស់វាលម្បឿនរង្វិលរបស់វាលម្បឿនរង្វិលរបស់វាបាទចំណែកឯដែលនៅខ្ពស់នេះមានមុំមងនៃចលភាពធំណាវាត្រូវការរយៈពេលយូរដើម្បីបំរែបំរួលលម្បឿនរបស់វាដូច្នេះហើយវាត្រូវការពេលយូរដើម្បីណាធ្វើបំរែបំរួលលម្បឿនវានឹងបានវាធ្លាក់ចុះមក ចឹងបានជាបន្ទាត់ជាន់នេះអីបាទបាទលាក់មកមុនអូខ្ញុំនឹកឃើញនៅពេលដែលគេលេងសៀងគឺគេយកឈើដល់វែងមួយត្រោបាទត្រោក្មេងៗឲ្យអង្គុយនៅខាងលើនោះអញ្ចឹងខ្ញុំគេត្រូវការឈើវែងដោយសារតែគឺត្រូវការរយៈពេលបំរែបំរួលលម្អរង្វិលរបស់វានៅពេលដែលដាក់កាន់វែងអញ្ចឹងទៅណាលម្អបំរែបំរួលវាយឺតអញ្ចឹងយើងអាចទៅថាវាគ្រឿងឃ្លោងតិចមកយើងអាចទុកបានអាចទុកបានបាទស្រួលងាយស្រួលជាងដល់ខ្លីណាបាទបាទ ក្រុមនេះដែរខ្ញុំអាចសាកសួរលោកគ្រូរឿងមួយថាឡានដែលទៀបនិងឡានដែលខ្ពស់គឺវាខុសពីមុំមងនៃចលភាពមើលបាទចំពោះឡានដែលទៀបហើយនិងឡានដែលខ្ពស់គឺវាខុសពីមុំមងនៃចលភាពដោយសារតែឡានដែលខ្ពស់គឺវាមានទីប្រជុំទម្ងន់ខ្ពស់ហើយឡានដែលទៀបគឺវាមានទីប្រជុំទម្ងន់ទាបអញ្ចឹងប្រសិនណាបើឡានដែលខ្ពស់ហ្នឹងគឺវាងាយនឹងភ្លុកឬក៏ងាយនឹងកឡាំរីឯឡានដែលទៀបគឺទីប្រជុំទម្ងន់ផលវាទៀបគឺវាមិនងាយនឹង